កត្រឹមថ្ងៃ8ព្រឹកថ្ងៃអាទិត្យទី17ខែតុលាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅទូទាំងពិភពលោកបានកើនឡើងដល់241លាន17371អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន4លាន9ស្អាន1666អ្នកនិងជាសះស្បើយឡើងវិញ218លាន412666អ្នកយោងតាមតំណិនៃពីកែហតំពัวអន្តរជាតិ Worldometer បានបញ្ជាក់ថាការ រដ្ឋដែលជំងឺកូវីដ19នៅតែមានសភាពស្រ៊ូសស្រៅចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន45លាន7.74175អ្នកស្លាប់ចំនួន7.44385អ្នកនិងជាសះស្បើយចំនួន35លាន30000 22343នេះដែលប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺ Covid-19 34លាន665760នាក់ស្លាប់ចំនួន 452156នាក់និងជាសះស្បើយឡើងវិញ33លាន412138នាក់ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងកូវីដ -19 21លាន6385726នាក់ស្លាប់603199នាក់និងជាសះស្បើយឡើងវិញ20លាន783940នាក់ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ